កំហុសដ៏ធំបំផុតរបស់ប្រពន្ធនោះគឺស្ដីឲ្យប្តីរួចបខំឲ្យប្តីញញឹមទៀតអ្នកណាធ្វើបានស្ដីឲ្យប្តីញញញញញញញហើយមកប្រាប់ថាញញឹមទៅចាប់រឿង ណែអូនប្រាប់គ្មានប្រពន្ធណាគេចង់ស្ដីឲ្យប្តីខ្លួនឯងទេគេស្រឡាញ់ប្តីណាស់មនុស្សស្រីភេទទុនខ្សោយមានណាទៅចង់ប្រើកម្លាំងបាយស្ដីអីនាំតែហត់មាត់ហត់ចិត្តខ្លួនឯងនោះគេព្រមចេញពីឪពុកម្ដាយគេថ្នមកូនគេដូចកែវតែចេញមករស់នៅជាមួយយើងរៀបការមួយមកគេស្រឡាញ់យើងណាស់គេស្ដីឲ្យពួកគេចង់ឲ្យប្តីខ្ពស់មុខខ្ពស់មាត់មានណាគេចង់ឲ្យប្តីអាក្រក់ទេតែណាតែយើងតែពេលគេស្ដីឲ្យហើយនោះតមាត់ឲ្យប្រប៉ាត់ឲ្យតែគេក្តៅលើសដើមមកគេស្ដីឲ្យតិចតិចទៅអាញឹមទៅយើងអាញឹមមកចប់រឿងចង់បានក្តីសុខតែអាញឹមទៅកូម៉ែម៉ែ ជាមួយនឹងឱកាសពិសេសបងប្អូនធ្វើការកំងទិញជាមួយនឹងពុកកស៊ូក្រៅម៉ាហើយមិនពី50មិនល្អឥឡូវនេះនឹងទទួលបានជាមួយនឹងកាណូតថែមជូនដ៏ច្រើនសន្ធឹកសន្ធាប់ដែលរួមមានឈុតកម្រាលពុកប្រែទៅលីឌីឡៃដ៏ស្រស់ស្អាតមួយឈុតធំនិងកៅកៅស៊ូក្រៅម៉ាទៅលីបចំនួន2និងខែអោម៉ាទៅលីបចំនួន2ឆាតចូលផេកឥឡូវនេះដើម្បីទទួលបានជាមួយនឹង promotion ពិសេស។